បាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរបាទទៅដល់ពុកម៉ែបងប្អូនដូចជាលពូលមីងនៅតាមបណ្ដាខេត្តដូចជារាជធានីបាទជាទីគោរពពីខ្ញុំបាទសំណាងលោកឡានបាទសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទនឹងថតបាទរថយន្តមួយគ្រឿងទៀតហើយបាទដែលទើបតែយកមកថ្មីមកជូនពុកម៉ែបងប្អូនបាទដែលកំពុងតែស្វែងរកចង់ទិញទូជីបាទជាលក្ខណៈគ្រួសារឬក៏ទិញប្រកបអាជីវកម្មផ្សេងផងដែរបាទសម្រាប់រថយន្តគ្រឿងនេះបាទគឺមានម៉ាក Toyota តាកូម៉ាឆ្នាំ 2000 បាទពុកម៉ែបងប្អូនបាទឡានពណ៌បៃតងចាស់ដែលយើងហៅពណ៌ស្លែណាបងប្អូនបាទអញ្ចឹងសម្រាប់ឡានមួយគ្រឿងនេះជាប្រភេទឡានខ្ពស់បងប្អូនបាទ6ម៉ាស៊ីនបាទប្រើសាំងបងប្អូនឡាន6ម៉ាស៊ីនប្រើសាំងលេខអូតូបាទអត់មានកាពីតាសទេបាទអញ្ចឹងខ្ញុំបាទធ្វើការថតលម្អិតបាទជូនពុកម៉ែបងប្អូនបាទដែលកំពុងតែស្វែងរកបាទទូជីជាលក្ខណៈគ្រួសារឬក៏ទិញសម្រាប់ដឹកអីវ៉ាន់ផងដែរបាទសម្រាប់ឡាននេះគឺមានឆ្នាំ 2000 បងប្អូនបាទផ្លាកលេខភ្នំពេញ 2S 4598បាទផ្លាកលេខស្អាតផ្លាកលេខខ្ពស់បាទជាមួយនឹងឡានការតុបតែងរួចរាល់ជាស្រេចបាទជាមួយនឹងទឹកថ្នាំក៏ដូចជាសំបកកង់គឺនៅថ្មីទាំងអស់ផងដែរបាទឡានគឺនៅស្រស់ស្អាតដូចបងប្អូនបានឃើញក្នុងវីដេអូហើយបាទអញ្ចឹងខ្ញុំបាទនឹងថតលម្អិតជូនបងប្អូនបាទគ្រប់លោកកលៀតចុងជ្រោយបាទមុនខ្ញុំបាទធ្វើការថតលម្អិតបាទសូមបងប្អូនដែលប្រកាន់ Channel ខ្ញុំបាទថ្មីដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងទេបាទសូមបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានរថយន្តមួយទឹកថ្មីបាទតម្លៃក្រោមទីផ្សារដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃនិងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរអញ្ចឹងកុំឲ្យចំណាយពេលយូរបងប្អូនបាទតាមដានជាមួយបងប្អូន 4-5 នាទីបាទអំពីការថតលម្អិតរថយន្តតាកូម៉ាមួយគ្រឿងនេះបាទសម្រាប់តាកូម៉ានេះគឺជាប្រភេទឡាន6ម៉ាស៊ីនបងប្អូនឡានខ្ពស់បាទឡានអាធំខ្ពស់មែនទែនបាទឡានអាខ្ពស់មិនមែនឡានទាបទេបាទផ្លាកលេខអូតូបាទឡានប្រើសាំង6ម៉ាស៊ីនបាទបង1បាទសម្រាប់យ៉ាន់ដូចជាសម្បកកង់បងប្អូនមកឃើញនៅថ្មីមែនទែនបាទកលុកកលៀតសាច់ដែកបាទគឺអត់មានពុកច្រេះទេបងប្អូនបាទឡាននេះបាទឡានស្រស់ស្អាតមែនទែនបាទជាមួយសាច់ដែកសាច់ទឹកថ្នាំអីបាទនៅអែមមែនទែនឯកសារគ្រប់បងប្អូនឈៀកពន្ធផ្លូវគឺនៅមានសុពលភាពបាទជាមួយនឹងការតុបតែងបាទមានឈ្នាន់ជាន់នៃរួយរាល់ជាស្រេចបងប្អូនបាទនៃឈ្នាន់ជាន់បាទរួយរាល់ជាស្រេចជាមួយនឹងទឹកថ្នាំបាទបងប្អូនមកឃើញបាទនៅមកជុំតែម្ដងអត់មានស្លេកស្លោកឬក៏ឆ្កូតទេបាទឡាននេះគឺពណ៌ស្លែកចាស់ណាបងប្អូនបាទអញ្ចឹងសម្បកកង់គឺនៅថ្មីបាទសាក់ស៊ីឯនៅអេមែនទែនបាទសាក់ស៊ីអត់មានពុកច្រេះទេបាទឡានតាកូម៉ាប្រភេទដឹកសំខាន់ជាងគេគឺសាក់ស៊ីហ្នឹងឯងបងប្អូនបាទដឹកធ្ងន់អីបានអញ្ចឹងឡាននេះគឺធានាជូនសាក់ស៊ីក៏អត់មានពុកច្រេះទេបងប្អូនបាទនៅថ្មីដូចបងប្អូនឃើញក្នុងវីដេអូហើយបាទអញ្ចឹងខ្ញុំបាទទើបតែកាត់បានថ្មីអត់ទាន់បានលាងទឹកទេអញ្ចឹងរៀងប្រឡាក់បន្តិចអញ្ចឹងបងប្អូនខ្ញុំបាទយកមកធ្វើការថតសម្រាប់ពុកម៉ែបងប្អូនបាទដែលកំពុងស្វែងរកទូជីបាទអញ្ចឹងរុះរាន់ឡើងឡាននេះគឺនៅស្អាតមែនទែនបាទខាងក្រោយដូចគ្នាដែរបងប្អូនអត់មានស្តុបខាងក្រោយគឺនៅស្អាតអត់មានបែកបាក់អីទេបាទអត់មានបែកបាក់ទេនៅស្អាតមែនទែនជាមួយផ្លាកលេខ 2S ភ្នំពេញ 2S 4598បាទផ្លាកលេខខ្ពស់បាទជាមួយនឹង logo Toyota បាទនៅមួយសេតតែម្ដងបាទតាកូម៉ាបាទនៅមួយសេតតែម្ដងជាមួយនឹងក្រុងក្រោយបាទគឺអត់មានស្លេកស្លោកបែកបាក់ទេបាទនៅថ្មីមែនទែនបាទត្រង់ខាងក្រោយដូចគ្នាដែរបាទសាច់ជួរស្អីអត់មានបែកបាក់ទេបាទនៅមួយសេតតែម្ដងបាទអញ្ចឹងបងប្អូនមកឃើញបាទនៅទឹកថ្នាំនៅអីបាទមកស្អាតបងប្អូនបាទមានបញ្ហាទេបាទជាមួយនឹងសាក់ស៊ីខាងឆ្វេងដូចគ្នាដែរបាទនៅថ្មីបងប្អូនបាទនៅថ្មីសាក់ស៊ីនៅថ្មីអត់មានខូចខាតច្រេះពុកអីទេបាទនៅអែមមែនទែនបាទអញ្ចឹងឡាននេះបងប្អូនយកទៅដឹកអីវ៉ាន់ឬក៏ទុកជិះជាលក្ខណៈគ្រួសារក៏បានដែរបាទឡានស្អាតណាបាទបងប្អូនមកឃើញទេតាកូម៉ាបាទស្អាតណាជាប្រភេទឡានដឹកបងប្អូន pick up អញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តក៏ដូចជារាជធានីដែលចាប់អារម្មណ៍ឡានតាកូម៉ាបាទមួយគ្រឿងនេះគឺនៅស្រស់ស្អាតណាបងប្អូនបាទរុះរាន់ឡើងបាទសាក់ស៊ីសងខាងមុខក្រោយគឺអត់មានពុកច្រេះទេបងប្អូនបាទឡានសាច់ដែកនៅខ្ចីណាបងប្អូនបាទសាច់ដែកនៅខ្ចីមែនទែនបាទជាមួយនឹងខាងក្រោមបាទសាច់ជួងក្រោមនៅអែមមែនទែនបងប្អូនបាទបាទសាច់ជួសាច់សំទុះសាច់ជួសាច់ដែកខាងក្រោមនៅខ្ចីញញតែម្ដងបាទសម្រាប់គ្រឿងខ្នងវិញបាទបងប្អូននៅអែមមែនទែនជាមួយលេងស្រោមពុករួចរាល់ជាស្រេចបាទលេខអូតូណាបងប្អូននេះលេខអូតូអត់មានកាពីតាសទេលេខអូតូធម្មតាបាទអញ្ចឹងឡានម៉ាស៊ីនត្រជាក់ប្រអប់លេខម៉ាស៊ីនក៏នៅធានាជូនមកអែមតែម្ដងតាប់ឡូអីបាទគឺធានាជូនណាបងប្អូនឡាននៅស្រស់ស្អាត
បាទសម្រាប់កងតួសាំងតួគីឡូឯនៅប្រើប្រាស់នៅដំណើរអាការធម្មតាផងដែរជាមួយនឹងសាច់ដែកលោកកលៀតនៅភ្លឹងណាបងប្អូនបាទជញ្ជាំងទ្វារដូចគ្នាដែរបាទអត់មានបែកបាក់ស្លេកស្លោកអីទេបាទនៅមួយសេតតែម្ដងជាមួយនឹងទឹកថ្នាំបាទកលុកកលៀតបាទនៅភ្លឹងបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចាប់អារម្មណ៍បាទទុកជិះឬក៏ដកអីវ៉ាន់ផ្សេងៗបាទរស់រានឡើងតាកូម៉ាជាប្រភេទឡានម៉ាស៊ីន6បាទលេខអូតូបាទឡានប្រើសាំងអញ្ចឹងឡានក្តៅស្រស់ស្អាតជាប្រភេទឡានខ្ពស់ណាបងប្អូនបាទឡាននៅថ្មីមែនទែនអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចធ្វើការសាកសួរខ្ញុំបាទបានលេខទូរស័ព្ទដូចជាតម្លៃបាទខ្ញុំបាទដាក់នៅខាងក្រោមវីដេអូផងដែរអញ្ចឹងមកមើលខាងប្លុកម៉ាស៊ីនទាំងអស់គ្នាបាទសម្រាប់ខាងប្លុកម៉ាស៊ីនបងប្អូនបាទនៅម៉ាស៊ីនស៊ីនតែម្ដងអត់មានធ្លាប់មានប្រវត្តិរុះរើម៉ាស៊ីនឬក៏ដោះដូរទេបាទគឺម៉ាស៊ីននៅស៊ីនអត់មានប្រវត្តិប្រើហ្គាសទេគឺប្រើសាំងណាបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលយកទៅដឹកអីវ៉ាន់ឬក៏ទុកជិះជាលក្ខណៈគ្រួសារគឺម៉ាស៊ីនឡានមួយគ្រឿងនេះក៏នៅស្អាតម៉ាស៊ីនរត់ស្រួលបងប្អូនអត់មានបញ្ហាទេជាមួយនឹងសាច់ដៃគីឡូកលៀតបងប្អូនបានឃើញបាទនៅខ្ចីញ៉ាញ់តែម្ដងបាទនៅខ្ចីញ៉ាញ់តែម្ដងអត់មានប្រវត្តិរុះរើម៉ាស៊ីននេះទេបាទឡាននេះគឺម៉ាស៊ីនអត់មានលេចប្រេងឬក៏ហើយផ្សែងទេបាទគឺម៉ាស៊ីននៅហាប់ណែននៅស្ងួតល្អបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តដូចជារាជធានីបាទដែលចាប់អារម្មណ៍រស់រានឡើងបាទអាចធ្វើការទំនាក់ទំនងមកលេខខ្ញុំបាទបានដែលមានខ្ញុំបាទបានដាក់នៅក្រោមវីដេអូផងដែរអញ្ចឹងខ្ញុំបាទធ្វើការថតគ្រប់គីឡូកលៀតជើងជ្រោយជូនពុកម៉ែបងប្អូនរួចរាល់ហើយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់ដឹងព័ត៌មានលម្អិតឬក៏សាកសួរខ្ញុំបាទបានបាទលេខទូរស័ព្ទខ្ញុំបាទដាក់នៅក្រោមវីដេអូផងដែរបាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទជាចុងក្រោយបាទសូមពុកម៉ែបងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ subscribe ដែលមានអក្សរពណ៌ក្រហមនៅខាងក្រោមបាទសូមបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីតម្លៃក្រោមទីផ្សារម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃផងដែរបាទខ្ញុំបាទសូមអរគុណបាទនិងសូមជម្រាបលា